លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ3រោចខែចែកឆ្នាំជូតោស័កពុទ្ធសករាជ2561ដោយសេចក្តីនឹករលឹកពុទ្ធបរិស័ទនៅស្រុកពនេប្រះខេត្តបន្ទាយមានជ័យបាននឹងជើញមកសួរសុខទុក្ខព្រះធម្មាលង្ការមុនីច័ន្ទសុជននិងមានសេចក្តីជ្រះថ្លាចូលរួមចាក់ដីនិងថ្វាយបង្គំពុទ្ធស្ថាននៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ដោយឡែកឧបាសិកាចែមស៊ីម នឹងកូនចៅនៅក្រុងស្រីសុផុនក៏មានសេចក្តីជ្រះថ្លាចូលរួមបុណ្យចាក់ដីកសាងនិងថ្វាយបង្គំពុទ្ធស្ថាននៅក្នុងវត្តប្រាសាទស្រះកណ្ដាខ្ចាស់ផងដែរដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទានពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្ត ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ 6,000 រៀលស្មើនឹង 1 ដុល្លារ 5 កាក់និងចូលរួមចាក់ដី1 លានតម្លៃ 25,000 រៀលស្មើនឹង 6 ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ 4 ប្រការគឺអាយុវណ្ណៈសុខៈ ពលៈកំបីឃ្លៀងឃ្លាតឡើយសុខខោពញ្ញាសៈអុជាយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ